សួស្តីបងប្អូនទាំងអស់គ្នាបាទសុខសប្បាយបងប្អូនអើយនៅថ្ងៃនេះមកដើរផ្សារមានតែអញ្ចឹងសាច់អញ្ចឹងឯងបងប្អូនដឹងថាសិតតែមកហូបចំណីគេណានឹងឲ្យយើងត្រីសាច់ត្រីសាច់ត្រីមិនក្រត្រីបាទតែខ្វះសាច់បងប្អូនសាច់មិនខ្វះទេណាបងប្អូនមើលទៅបាទហ្នឹងមិនខ្វះតែម្ដងសាច់តែត្រីមិនបាច់ទេទូក្នុងអាទូតិចនេះក៏មានដល់នេះសាច់ចុះតម្លៃអូនេះចុះបាទសាច់សម្ល1គីឡូចុះនៅសល់8រៀលសាច់សម្លបាទសាច់ជ្រូកបាទសាច់នេះយើងអាចយកនៅសល់តែ4 5រៀលណាសាច់ខ្នងសម្លខ្នង5រៀលកន្លះទីសាច់បាទយកទៅធ្វើណែមទូមួយនេះគេចុះតម្លៃបាទចុះតម្លៃទូនេះអឺ discount ណាចានេះនៅសល់ប៉ុន្មានអានេះតម្លៃអានេះគុគាត្រីយោគេយកអស់ចេះយកមុនត្រីនេះចេះវិញបើយកទាំងអស់យកមកធ្វើប្រអកញ៉ាំទៅអេមហ្មងវិញគេយកបានអស់ទូទូសូស៊ីមកបងហ្នឹងសូស៊ីនេះបាទបាទសត្វទូសូស៊ីទូនេះសាច់ក្រកទូសាច់ក្រកបាទនេះមកដល់ចូលសាច់មន់សាច់មន់មានប្រឡាក់មានស្រស់មានអីស្រេចមន់តោហើយមន់តោជើងមន់ពប៉ុណ្ណាហើយបាទនេះក៏មន់តោនេះនេះសាច់គោបងប្អូនធ្វើកតុយយើងយកកតុយទៀតតុយគោឆ្អឹងគោឆ្អឹងនេះក៏នៅស្រុកយើងយកទៅធ្វើស៊ុបបាទយកធ្វើស៊ុបកាទៀវអូអស់កោះមកសាច់ជុំសាច់1គីឡូ25ដែរណាអងព្រីគោជុំនេះតួអន់1គីឡូ25 1គីឡូ26 1គីឡូ38មានតអន់អីតម្លៃ1គីឡូ